ថ្ងៃនេះខ្ញុំចង់ញ៉ាំតុកបុកគីអញ្ចឹងហើយមិនបង្អង់យូរទេទៅធ្វើតុកបុកគីញ៉ាំតែម្ដងអន្តឃើញពណ៌តុកបុកគីហ្នឹងក៏ដឹងថាហឹលហោះហឹលហើយយ៉ាងណាដែរឥឡូវនេះចង់ដឹងថាហឹលឬមិនហឹលចាំមើលមុខកូនរបស់ខ្ញុំសិនឯណេះហ៊ូរីនគាត់តែឃើញម៉ាក់ធ្វើតុកបុកគីហ្នឹងអូនក៏ចង់ញ៉ាំតុកបុកគីដែរពីណាកុំឲ្យខាតទាញកូនចូលកាមេរ៉ាភ្លុកតែម្ដងរិនសួរថាម៉ែឯងថតមែនម៉ាក់ថតអញ្ចឹងកូនឯងញ៉ាំឲ្យឆ្ងាញ់ណាដល់ពេលហើយមើលដឹកទឹកមុខកូនមើលទឹកមុខកូនកន្លែងនេះចង់សោយកូនបន្តិចអាណិតកូនបន្តិចដោយសារតាតុកបុកគីនឹងវារៀងហើដែរហើយវារៀងក្តៅទៀតដល់ពេលអញ្ចឹងដាក់ចូលក្នុងមាត់ហើយឮម៉ែថាអូនឯងញ៉ាំឲ្យឆ្ងាញ់មើលហើយអញ្ចឹងរៀងអញ្ញឹមបន្តិចអីនេះមួយម៉ាត់ដំបូងក៏ញញឹមមើលបោះសោះបន្ទាប់មកក៏បែបនេះបន្ទាប់មកទៀតក៏បែបនេះហើយបន្ទាប់មកទៀតក៏បែបនេះកុំឲ្យខាត់ពីយូរតោះទៅធ្វើតុកបុកគីជាមួយខ្ញុំតែម្ដងធ្វើតុកបុកគីម្ដងនេះគឺថាធ្វើដាក់ពងមាន់ដែរដាក់ពងមាន់អញ្ចឹងញ៉ាំជាមួយទឹកតុកបុកគីគឺថាឆ្ងាញ់មែនទែនហើយពងមាន់រួចស្រាច់ស្រាប់តែអត់មានអាដើមខ្ទឹមខ្ចោលអញ្ចឹងហើយនៅចិត្តផ្ទះមានគេលក់ដើមខ្ទឹមខ្ចោលហ្នឹង1000វ៉ុនអញ្ចឹងហើយរត់ទៅទិញដើមខ្ទឹមខ្ចោលហ្នឹង1000វ៉ុនគឺជាប្រភេទតុកបុកគីកញ្ចប់ដែលខ្ញុំបានទិញពីម៉ាតម៉ៅហ្នឹងតុកបុកគីនេះគឺថារៀងទូចទូចដែរទេមិនសូវជាធំប្រមាណទេយើងធ្វើតុកបុកគីអញ្ចឹងគឺថាវាឆាប់ចូលជាតិមែនទែនហើយនេះខ្ញុំហាយតុកបុកគីហ្នឹងដាក់ចូលនៅក្នុងថាសហើយតសាយតុកបុកគីហ្នឹងគឺវាមិនសូវជាធំប្រមាណដែរទេរៀងទូចទូចដែរហើយខ្ញុំមានដើមខ្ទឹមខ្ចោលហ្នឹងគឺថាលាងទឹកហើយហាន់ឲ្យវាស្អាតតែម្ដងពងមាន់ស្ងោរនេះចំនួន4គ្រាប់ហើយនឹងប្រទេសអូតែងនេះគឺថាកាត់រួចរាល់ហើយទុកសម្រាប់ដាក់ជាមួយនឹងតុកបុកគីនេះខ្ញុំមកលាយគ្រឿងផ្សំម្ដងគ្រឿងផ្សំនឹងមានដូចជាអានេះម្សៅម្ទេសម៉ដ្ឋម្សៅម្ទេសម៉ដ្ឋកូរ៉េនេះគឺខ្ញុំដាក់លាយវាចំនួន2ស្លាបព្រាបាយឥឡូវនេះខ្ញុំដាក់ម្ដង1ស្លាបព្រាបាយម្ដង1ស្លាបព្រាបាយសរុបទៅ2ស្លាបព្រាបាយបន្ទាប់មកទៀតម្ទេសម៉ដ្ឋកូរ៉េដែរម្ទេសទឹកនេះគឺដាក់ចំនួន2ស្លាបព្រាបាយដែរបងចង់ទិញម្ទេសឬក៏ម្សៅម្ទេសអីហ្នឹងរកទិញបាននៅម៉ាត់កូរ៉េឥឡូវនេះខ្ញុំដាក់ស្ករសហ្នឹងចំនួន3ស្លាបព្រាបាយឥឡូវនេះខ្ញុំបង្ហាញដបទឹកស៊ីអ៊ីវឲ្យបងប្អូនមើលអានេះគេហៅថាជីនខាន់ចាំងហើយនេះទឹកស៊ីអ៊ីវកូរ៉េហ្នឹងដែលមានឈ្មោះថាជីនខាន់ចាំងដាក់ចំនួន2ស្លាបព្រាបាយបន្តមកទៀតខ្ញុំដាក់ទឹកត្រីហ្នឹងចំនួន1ស្លាបព្រាបាយបងប្អូនអាចមិចវាឲ្យរលាយជាមួយនឹងគ្រឿងផ្សំហ្នឹងក៏បានដែរឬក៏ធ្វើដូចខ្ញុំក៏បានដែរមុននឹងកៅយើងគង់តែមិចវាឲ្យរលាយចូលគ្នាទេឥឡូវនេះខ្ញុំដាក់ដើមខ្ទឹមខ្ចោលហ្នឹងចូលទៅក្នុងនឹងតែម្ដងបន្ទាប់ពីខ្ញុំដាក់ដើមខ្ទឹមខ្ចោលរួចឥឡូវនេះខ្ញុំមកដាក់តុកបុកគីហ្នឹងនៅជិតដើមខ្ទឹមខ្ចោលហ្នឹងដែរបន្ទាប់ខ្ញុំយកប្រទេសអូដែងហ្នឹងយកមករៀបនៅខាងខាងផ្ទះហ្នឹងឥឡូវនេះគឺថាចាប់ប្រទេសអូដែងហ្នឹងគឺថាដាក់ចូលនៅខាងក្នុងផ្ទះរបស់ខ្ញុំហ្នឹងដាក់រួចរាល់ហើយបន្ទាប់មកទៀតបានខ្ញុំដាក់ពងមាន់ហ្នឹងពីលើតែម្ដងឥឡូវនេះគឺថាខ្ញុំរៀបពងមាន់ដាក់ពីលើសិនបន្ទាប់មកទៀតខ្ញុំចាក់ទឹកមួយកូនចានហ្នឹងចូលសិនប៉ុន្តែនៅមានបន្តបន្តទៀតណាបងប្អូនឥឡូវនេះគឺថាខ្ញុំបន្ថែមប្រេងឆាហ្នឹងចូលទៅក្នុងហ្នឹងចំនួន1ស្លាបព្រាបាយឥឡូវនេះខ្ញុំលើកខ្ទះដាក់លើចក្រានរួចក៏បន្ថែមទឹកហ្នឹងកន្លះកូនចានទៀតប៉ុន្តែដោយបើកភ្លើងហ្នឹងគឺថារៀងរឹមរឹមតិចតិចទេហើយបន្ថែមម្សៅស៊ុបហ្នឹងចុងស្លាបព្រាបាយដែរឥឡូវនេះគឺថាខ្ញុំបិទគម្របរួចរាល់ជាការស្រេចប៉ុន្តែខ្ញុំដាក់ភ្លើងនេះគឺថាអត់ប្រើភ្លើងខ្លាំងទេភ្លើងរៀងលឹមលឹមតិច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 អញ្ចឹងទៅបន្ទាប់មកទៀតគឺខ្ញុំអាសាបើកវាហើយនឹងកូរវាឲ្យរលាយចូលគ្នាតែម្ដងឲ្យគ្រឿងផ្សំរបស់យើងនឹងគឺវារលាយចូលគ្នាតែម្ដងហើយអាសាមើលផងបងប្អូនចំពោះរសជាតិតុកបុកគីវិញគឺអាស្រ័យទៅលើបងប្អូនទេចូលចិត្តរសជាតិដិតឬក៏ចូលចិត្តរសជាតិមិនសូវជាដិតប៉ះសិនបើចូលចិត្តរសជាតិរៀងដិតអីហ្នឹងយើងបន្ថែមបន្ថយគ្រឿងតាមចំណង់ចំណូលចិត្តយើងបានខ្ញុំឃើញថាតុកបុកគីរបស់ខ្ញុំឥឡូវវារៀងខាប់ដែរអញ្ចឹងហើយខ្ញុំក៏បានបន្ថែមទឹកហ្នឹងចំនួនកន្លះចានទៀតណាបងប្អូនកន្លះកូនចាននេះតើនៅប្រទេសកូរ៉េក៏អញ្ចឹងដែរកាលណាតុកបុកគីរបស់គេនឹងវារៀងខាប់ខាប់អញ្ចឹងគេក៏បន្ថែមទឹកនឹងចូលទៅក្នុងតុកបុកគីដែរចំពោះតុកបុកគីវិញយើងធ្វើរបៀបថារៀងផ្អែមបន្តិចហើយនឹងរៀងហឹរគឺថារសជាតិនឹងគឺត្រូវម៉ាច់តែម្ដងរសជាតិឆ្ងាញ់តែម្ដងបងប្អូនចំអិនរហូតតរតែតុករបស់យើងនេះអាម្សៅអង្កររបស់យើងនឹងវាឆ្អិនវាឆ្អិនចូលគ្នាអញ្ចឹងទៅវាចូលរសជាតិគ្នាទៅបានចាំយើងបិទភ្លើងវា
ចំពោះតុកបុកីរបស់ខ្ញុំនេះវិញគឺថាខ្ញុំអត់បខំភ្លើងទេខ្ញុំដាក់ភ្លើងរៀងរឹមរឹមមកល្មមចឹងទៅហើយខ្ញុំចំអិនវាអត់ឲ្យវាខ្លោចទេគឺថាយើងនៅមើលតុកបុកីរបស់យើងតែម្ដងថាតុកបុកីនេះវិញគឺថាឆ្ងាញ់ត្រង់យើងដាក់ពងមាន់ណាបងប្អូនបើសិនជាធ្វើតុកបុកីកុំភ្លេចអសោះយើងដាក់ពងមាន់ចូលតុកបុកីនេះវិញបើថាបានញ៉ាំជាមួយនឹងប្រភេទម៉ាន់ឌូហើយយើងយកមកចុចជ្រលក់ជាមួយនឹងទឹកតុកបុកីនេះវិញណាគឺថាអែមណាឲ្យលេខ1ហ្មងបាត់រសជាតិហឹរហើយក្តៅមែនប៉ុន្តែរសជាតិវិញគឺថាឆ្ងាញ់ណាស់បងប្អូនឃើញស្រាប់ហើយគ្រាន់តែមើលឃើញតាសបល់ពណ៌របស់តុកបុកីយើងហ្នឹងក៏ដឹងថាម្ទេសហ្នឹងវាហឹរកម្រិតណាដែរពោះនៅប្រទេសកូរ៉េចំពោះតុកបុកីខ្លះវិញគេធ្វើដាក់ម្សៅល្មៀតតែខ្ញុំវិញគឺថាអត់ចូលចិត្តដាក់ម្សៅល្មៀតចូលទេដោយសារតែក្លិនរបស់ល្មៀតហ្នឹងអញ្ចឹងហើយខ្ញុំចូលចិត្តរសជាតិបែបនេះរសជាតិបែបដើមៗអញ្ចឹងហ្មងពងមាន់ហ្នឹងយើងពុះវាជា2ហើយយើងយកអាទឹកពុកតុកបុកីហ្នឹងមកយើងស្រោចលើអាពងមាន់ហ្នឹងមកពេលពីរសជាតិវិញគឺថាឆ្ងាញ់ខ្លាំងណាស់ឥឡូវអ៊ំពូមីងមកមើលមាត់អូនញ៉ាំវិញម្ដងគឺថាក្តៅផងហឹរផងគឺថារសជាតិវិញគឺថាមិនបាញ់ជ័យតែម្ដងចាំមើលហ៊ូរីនដាក់មួយម៉ាត់ចូលទៅក្នុងមាត់ហើយសួរថាហ៊ូរីនឆ្ងាញ់តែអត់ឆ្ងាញ់ប៉ុន្តែគាត់ថាសួររួចផុតមានអីហ៊ូរីនដាក់ទឹកមកក្អឹកចូលវិញឯសារតុកបុកីនេះវារៀងហឹរដែរហើយប៉ុន្តែហ៊ូរីនចូលចិត្តហឹរចូលចិត្តហឹរផងប៉ុន្តែវារៀងក្តៅផងអញ្ចឹងគឺថាអូនអាចញ៉ាំបានដោយសារតែអូនចេះញ៉ាំហឹរ